អត់យល់អ្នកប្រើទៅអប់ខ្លះថារបស់ copy ទៅអប់លាយមេហើយថាល្អជាងជាប់ជាងរបស់ sin ធំចំណុចនេះគឺបើសម្រាប់បើសួរ affirmation គឺ affirmation បើថាឈរនៅកណ្ដាលហ្មងគឺយើងអាចវិភាគថាបើសិនជាអ្នកប្រើប្រាស់ផ្ទាល់គាត់ comment ឬគាត់បញ្ចេញមតិទៅលើផលិតផលណាមួយអញ្ចឹងបានន័យថាហ្នឹងគឺវាជាភាពត្រឹមត្រូវនៃមតិឬក៏បទពិសោធន៍របស់គាត់ប៉ុន្តែបើសិនជាឧទាហរណ៍អ្នកលក់ហ្នឹងគាត់បង្កើតឬក៏ promote ផលិតផលរបស់គាត់ហើយគាត់បង្កើត fake account ច្រើនឬក៏ជួល MMO ឬអីអីដើម្បីធ្វើការ comment ថាល្អណាស់អីណាខ្ញុំទិញឲ្យប្រើប្រើអាហ្នឹងគេហៅថាភូតអាហ្នឹងហៅថាភូតអញ្ចឹងកន្លែងហ្នឹងសម្រាប់បងប្អូនទាំងអស់គ្នានៅតាមប្រព័ន្ធ online ហ្នឹងគឺប្រកបជាអ្នកខ្លះគាត់ដឹងអ្នកខ្លះគាត់យល់ហើយប៉ុន្តែនៅតែមានអ្នកដែលគាត់គេហៅថានៅតែចាញ់បោកហ្នឹងឯងអាហ្នឹងធ្វើមិនអ្នកគ្នាគេហៅថាកម្រិតបព៌ធរចំណេះដឹងបព៌ធរយើងវាខុសៗគ្នាអ្នកខ្លះដឹងហើយលើកហើយក៏នៅតែឲ្យគេបោកយេម៉ាត់ទេដល់រឿងមានគេផ្ញើលុយពីស្រុកក្រៅមកអេយើងទីបោកមានច្រើនហើយអ្នកបោកយើងមិនអ្នកល្ងងទេសត្វតអ្នកគេហៅថាអ្នកខ្លះឆ្លាតប៉ុន្តែគាត់ប្រើការឆ្លាតចំណេះដឹងរបស់គាត់ហ្នឹងខុសបើណាគាត់ធ្វើវិធីដែលវាមិនត្រឹមត្រូវតាមផ្លូវច្បាប់គាត់បោកអញ្ចឹងមានច្រើនអញ្ចឹងដូចនិយាយអញ្ចឹងមតិគឺវាអត់មានខុសមានត្រូវទេប៉ុន្តែបើសិនជារបស់អ្នកប្រើប្រាស់ហ្មងអាហ្នឹងគឺវាល្អប៉ុន្តែបើ fake account បើអីសួរថាហ្នឹងមិនអាហ្នឹងបានន័យថាយើងព្យាយាមបោកអ្នកដែលគាត់ឃើញអាយើងផ្សព្វផ្សាយហ្នឹងថាប្រើទៅល្អណាស់ឬអីអញ្ចឹងហ្នឹងហើយបើតាមបទពិសោធន៍ខ្ញុំគឺវារបស់ sin គឺវា sin ដែររបស់ care be sin គឺវាមិន sin ដែរហ្នឹងអញ្ចឹងបើការប្រើប្រាស់អានោះវាស្រ័យលើបងប្អូនទទួលយកបានមិនទទួលយកបានទេតែគ្រាន់ណា pitch ហ្នឹងគឺបទពិសោធន៍ច្រើនហ្មងគឺវាមិនអាចរបស់ copy ហ្នឹងវាទៅល្អជាងរបស់ sin ទេអានោះនិយាយមកចេះយើងអាចពឹងផ្អែកទៅលើតែភាពជាប់មកមុខឯងរឿងទាំងអត់ពីព្រោះវាស៊ីសងទៅលើគ្រឿងផ្សំ ingredient ដែលគេទិញគេប្រើថ្លៃគេប្រើល្អគេប្រើធម្មជាតិឬគេមិនមិនហើយសំខាន់គេចំណាយពេលឬក៏គេជួលអ្នកដែលគាត់គេហៅថា perfumer មកធ្វើការលាដើម្បីចេញជាទឹកអប់មួយហ្នឹងគឺវាដូចជាសិល្បៈមួយយ៉ាងមិនមែនយើងដូចខ្ញុំនិយាយដដែលមិនយកអ៊ីនធឺណិតយកមក print ឲ្យលក់បានរាប់លាននេះឧទាហរណ៍រូប Mona Lisa អញ្ចឹងអាហ្នឹងវាអញ្ចឹងវាមិនមែនចេះតានេះនេះហ៎ហើយណាមួយវាអាចប៉ះពាល់សុខភាពដែររឿងទឹកអប់ហ្នឹងព្រោះអ្នកនេះយើងហិតចូលក្នុងយល់អត់តាមផ្លូវដង្ហើមរបស់យើងអាហ្នឹងវាអាចបើសិនជាថោកថោកអត់ល្អគ្រឿងផ្សំអត់ល្អកុលឈួលឈួលឯនោះសួរថាវាប៉ះពាល់អត់វាអាចគ្រាន់តែថាយើងវាមិនតាន់ដល់វេនយើងឬក៏មិនមិនយើងវាមិនដូចបរិយអ្នកគ្នានៅចិត្តតែជួបបរិយយូរទៅវាអាចអត់វាអាចខូចសួតខូចអត់អញ្ចឹងមិនថាទឹកអប់បើសម្រាប់ affirmation យើងអានេះយើងគិតបន្ថែមខ្លួនឯងទេយើងរកប្រែណាដែលយើងស្រឡាញ់ខ្លឹមណាដែលយើងចូលចិត្តភាពជាប់វាមិនសូវសំខាន់ទេអានឹងនិយាយមួយម៉ាត់ចេះពួកយើងចង់ជាប់4 5ថ្ងៃ for what like ដាក់អាវបោកសិនពាក់តែថ្ងៃដាក់អាវបោកសុយឃ្លៀកបាត់ហើយនិយាយមែនទៅហើយទឹកអប់គ្រាន់តែជាផ្នែកមួយបន្ថែមទេមែនទេទៅអាអនាម័យខ្លួនយើងអាក្លិនឃ្លៀកនេះទិញសម្រាប់លុញឃ្លៀកទិញឲ្យប្រើឲ្យត្រូវនេះកុំឲ្យចេញបែកទឹកបែកលឿងនឹងឃ្លៀកនេះអាហ្នឹងបានប្រហែលទឹកអប់ហ្នឹងគ្រាន់តែបន្ថែមទេហ្នឹងហើយអញ្ចឹងវាអត់មានអីត្រូវយើងគិតច្រើនអីណាណាទេ like ចូលចិត្តខ្លួនឯងបានខ្លួនហ្នឹងដល់ពេលដូចអាហ្វមែហ្នឹងឯងបើនិយាយត្រង់ប្រើតែប៉ូឡូប្លូទេប៉ូឡូបាញ់
3 4 ម៉ោងអីអស់ក្លិនហ្នឹងនិយាយត្រង់អាហ្នឹងសម្រាប់ affirmation ផ្ទាល់តែអ្នកផ្សេងគេអាចប្រើជាប់ជាងហ្នឹងឬអីប៉ុន្តែមិនមែនថា3 4ម៉ោងហើយវាឡើងមានក្លិនហ្មងណាវាមានយើងហត់នឹងអាវទៅវាមានតិចតិចគាត់ថាវាមិនមែនដល់ថ្នាក់ដូចយើងបាញ់ទៅវាភីវាក៏អូបឈ្ងុយដែរកាត់គេឬក៏បាញ់ទៅអ្នកជុំវិញខ្លួនដែលនៅចិត្តចិត្តយើងហ្នឹងគេអូយូបាញ់ទៅអត់ប្រូវាអត់អញ្ចឹងទេហ្នឹងហើយអញ្ចឹងត្រង់កន្លែងហ្នឹងវាជា marketing ពេលខ្លះអ្នកនិយាយនិយាយស្រុកយើងពីច្រើន marketing បោះប្រាក់និយាយមកទេពីច្រើនហ្មងគឺអញ្ចឹងហ្មងបើអត់និយាយអញ្ចឹងបានន័យថាអ្នកតិញអត់តិញអាហ្នឹងអញ្ចឹងយ៉ាយើងមិនមែនថាយើងល្អអត់ខ្ចោះទេគ្រាន់តែថា affirmation ឈរនៅកណ្ដាលព្យាយាមឈរនៅកណ្ដាលសម្រាប់ពេលឥឡូវតាមតអប់ដែលមានលក់ក៏ដោយគឺយើងព្យាយាមឈរនៅកណ្ដាលថាប្រៀបពី standard នៃប្រេងហើយភាពជាប់ដែលយើង estimate បានសម្រាប់ opinion របស់យើងប៉ុន្តែយើងក៏នៅកណ្ដាលដែរព្រោះបើយើងចេញមកសម្រាប់យើងប្រើជាប់ប៉ុន្តែយើងចេញទៅវាមហាប្រេងគេឬអីក៏វាអត់កើតដែរព្រោះអ្នកនេះចូលមើល online search online បន្ថែមទៅក្នុងplatform ផ្សេងផ្សេងឬក្នុង Google ឬក្នុងអីដើម្បីសិក្សាព័ត៌មានបន្ថែមអីចឹងទៅប៉ុន្តែទឹកអប់អត់ពិបាកទេបើយើងចូលចិត្តក្លិនណាអាចយើងតេសសិនទៅយើងតែងដល់ទេអីសាកសិនទៅសាកហើយអាហ្នឹងយើងនឹងដឹងថាយើងប្រើមួយវាទៅមានអារម្មណ៍មិនប្រើពីរបីថ្ងៃទៅយើងធុញវាអត់ឬក៏យើងទទួលយកបានប៉ុណ្ណឹងអត់ភាពជាប់វាតម្លៃប៉ុណ្ណឹងអីចឹងយើងជ្រើសរើសបន្ថែមបើធៀបទឹកអប់ like តម្លៃធូរយើងថ្លៃថ្ងៃអាផេត designer អីនឹងជាមួយនៅតែអប់ clone ធូធូសម្រាប់ affirmation នៅតែយកអាស៊ីមកគេនិយាយមកទេមិនចូលអីនិយាយមកទេប៉ុន្តែពេលដែលយើងប្រើច្រើនយើងដឹងថាកម្រិត quality វាខុសគ្នាអា clone អីហ្នឹង affirmation ក៏លក់អីហ្នឹងក៏លក់ដែរតែគាត់យើងនិយាយជាក់ស្ដែងនិយាយជាក់ស្ដែងគាត់ថាអា clone វាថោកវាធូធូយើងបាញ់ទៅវាមិនស្ដាយលក់អីតែគាត់ក្លិនបើសម្រាប់អាវមែនហត់ច្រើនមានអារម្មណ៍ទួយកសើបានញៀមញៀមធំដូចទូបីដូចគូបីស្តៀងកម្រិតណាក៏មានអារម្មណ៍ថាពេលខ្លះទួយកសើបានអញ្ចឹងមិនប្រើ PHF មិនប្រើ Polo ទេ I choose what I love I follow my nose I follow my feeling be yourself you are the captain of your own destiny right third quote នេះ peace out